ត្រូវបានហើយអ្នកមានដីនៅខេត្តកំពង់ស្ពឺក្រុមហ៊ុនជាច្រើននៅប្រទេសភូមានិងរើមកកម្ពុជាវិញដោយសារតែបញ្ហាទាំងនេះបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលការរើចេញរបស់ក្រុមហ៊ុនជាច្រើនដើម្បីយកមកវិនិយោគបាននៅកម្ពុជាបន្ទាប់ពីដកចេញពីប្រទេសភូមានោះដោយសារតែភូមាកំពុងតែជួបបញ្ហាធ្ងន់ធ្ងរផ្នែកនយោបាយនិងការបោះបង្កើតឡើងនៃសង្គ្រាមស៊ីវិល ដែលសារតែពលរដ្ឋមិនសុខចិត្តចំពោះការបោះឆ្នោតដែលឲ្យតំណាងរបស់គាត់ជាប់ឆ្នោតហើយប៉ុន្តែមិនអាចធ្វើនាយករដ្ឋមន្ត្រីបានដោយសារតែមានការបោះប្លន់អំណាចអំពីសំណាក់បាយោធានៅក្នុងករណីនេះផងដែររហូតមកទល់នឹងពេលនេះក្រុមហ៊ុនជាច្រើនដែលមានទីតាំងនៅភូមិមាចាប់ផ្ដើមរើចេញជាបន្តបន្ទាប់ដោយសារតែបញ្ហានយោបាយដែលមិនអំណោយផលដែលអូសបន្លាយជិត1ឆ្នាំមកនេះនៅក្នុងប្រទេសភូមា ហើយករណីអូបន្លាយរយៈពេលជិត1ឆ្នាំមកនេះដោយសារតែបញ្ហាការឡើងដោយសារតែបញ្ហានយោបាយចូលរួមត្រេកអរត្រូវប៉ាន់ហើយបើរួមទាំងអ្នកនៅមានដីខេត្តកំពង់ស្ពឺនិងក្រុមហ៊ុនជាច្រើននៅភូមិមានិងរើមកកាន់កម្ពុជានៅពេលឆាប់ដោយសារតែក្រុមហ៊ុនធំៗបើជាច្រើនកំពុងតែចាប់ផ្ដើមបងវ៉ៃទឹះដៅទឹះដៅទៅវិនិយោគនិងបញ្ជាទិញផ្សេងៗ ពីមីយ៉ាន់ម៉ាមកកាន់កម្ពុជាបន្ទាប់ពីវិបត្តិរដ្ឋប្រហារដោយយោធានិងបានកាត់ឡើងកាលពីខែកុម្ភៈឆ្នាំ2021កន្លងទៅនេះក្រុមហ៊ុនលក់សម្លៀកបំពាក់រាយនិងមានឈ្មោះថានិចរបស់អង់គ្លេសបានប្រកាសផ្អាកបញ្ជាទិញសម្លៀកបំពាក់ពីរោងចក្រនានានៅក្នុងប្រទេសមីយ៉ាន់ម៉ាដោយបង្វែរទិសដៅមកទិញនៅប្រទេសកម្ពុជាវិញចំណែកក្រុមហ៊ុននៅបង់ក្លាដេស នឹងចិនគណៈក្រុមហ៊ុនអឺរ៉ុបបានជាច្រើនទៀតបានធ្វើដូចនេះដែរដើម្បីឆ្លើយតបជាមួយនឹងរដ្ឋប្រហារនៅប្រទេសភូមាកាលពីខែកុម្ភៈដោយសារតែការដណ្ដើមអំណាចនេះចំណែកនាយប្រតិបត្តិក្រុមហ៊ុននេះបានប្រាប់ភ្នាក់ងារសារព័ត៌មានរ Reuters កាលពីពេលថ្មីៗនេះថាក្រុមហ៊ុនរបស់លោកនឹងមិនធ្វើការបញ្ជាទិញពីប្រទេសមីយ៉ាន់ម៉ាទៀតនោះឡើយ ខណៈពេលនេះផងដែរយើងងាកទៅមើលការបញ្ជាទិញបើពីប្រទេសផ្សេងៗទៀតលោកក៏បានបញ្ជាក់ថាការបញ្ជាទិញពីក្រុមហ៊ុននេះដែលធ្លាប់តែបានទៅលើប្រទេសមីយ៉ាន់ម៉ាឥឡូវនេះនឹងបានបែងចែករវាងបីប្រទេសរួមមានបង់ក្លាដេសកម្ពុជានិងចិន អភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងឯនេះវិញលោកក៏បានមានប្រសាសន៍ឲ្យដឹងថា កាលពីសប្តាហ៍មុនមានក្រុមហ៊ុនមកពីប្រទេសមីយ៉ាន់ម៉ាចំនួន20 បានកំពុងតែស្វែងរកទីតាំងដើម្បីស្វែងរកវិនិយោគនៅក្នុងខេត្តកំពង់ស្ពឺនិងអភិបាលខេត្តរុងនេះលោកបានមានប្រសាសន៍ឲ្យដឹងថាមានក្រុមហ៊ុនខ្លះគេត្រូវបានបដូរទីតាំងរោងចក្រពីប្រទេសភូមាឬប្រទេសមីយ៉ាន់ម៉ាមកកាន់កម្ពុជាដោយក្រុមហ៊ុនទាំងនោះ ទើបតែមកតាក់ទងខាងយើងចាស់ស្ដែងកាក់ណាអំពីថ្ងៃបុណ្យចូលឆ្នាំថ្មីកន្លងទៅមានចំនួន20រោងចក្រកំពុងតែរោគទីតាំងនិងដើម្បីសាងសង់ឬក៏ជួសជុលរោងចក្រថ្មីតាក់ទងជាមួយនឹងហេតុការណ៍នេះបច្ចុប្បន្នខេត្តកំពង់ស្ពឺដែលមានគម្រោងវិនិយោគជាង250រោងចក្រ ហើយរោងចក្រខ្លះទៀតកំពុងតែស្ថិតនៅក្នុងការសាងសង់ដែលអាចផ្ដល់ការងារដល់ប្រជាជនជាង12ម៉ឺននាក់លោកបន្តថាបច្ចុប្បន្នមានរោងចក្រសហគ្រាសក៏ដូចជាគម្រោងវិនិយោគធំៗនានាទាំងនោះដែរកំពុងតែបើកដំណើរការក៏ដូចជាមានគម្រោងត្រៀមនិងវិនិយោគទាំងអស់នៅតែបន្តតាមផែនការ បាទទោះបីជាប្រទេសកំពុងតែមានវិបត្តិកូវីដក៏ដោយលោកវីសំណាងបានមានប្រសាសន៍ថាគម្រោងទាំងអស់គឺនៅតែដើរដដែលគឺមិនទាន់មានគម្រោងណាមួយបើមិនដើរនៅឡើយនោះទេនៅកម្ពុជាកំពុងតែប្រឈមនឹងក្នុងកូវីដក្តីបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like